បាទពុកម៉ែបងប្អូនឥឡូវចូលស្តុកថ្មីមួយគ្រឿងទៀតឲ្យ330បាទជាប្រភេទឡានស្អាតឡានមួយគ្រឿងនេះជាលំដាប់មេឡានហើយ330ពាក់កណ្ដាល full ប៉ុង1បាទឆ្នាំ2004សម្រាប់ស្លាកលេខពុកម៉ែបងប្អូនមើលកប់ហើយ 2BG ស្លាកលេខខ្ពស់អញ្ចឹងតម្លៃវិញ18,600ពុកម៉ែបងប្អូន18,600ពុកម៉ែបងប្អូនកុំបារម្ភរឿងឡាននេះបាទបុកប៉ះច្រេះយកឡានមកវិញបាទសម្រាប់តម្លៃនេះគឺល្អណាស់ពុកម៉ែបងប្អូនក្រៅពីឃ្លាំងខ្ញុំវាក់និយាយតិចតម្លៃនេះបាទសម្រាប់ឡានផែនស្អាតប៉ុណ្ណឹងស្លាកលេខប៉ុណ្ណឹងបាទគឺខ្ញុំលក់ធានាតម្លៃជូនពុកម៉ែបងប្អូនហើយធានាឡានស្អាតទៀតឡានមួយគ្រឿងនេះពុកម៉ែបងប្អូនយកទៅចំណេញឯងពុកម៉ែបងប្អូនបាទសម្រាប់គុជអីគឺលេងស្អាតហ៎គុជគុជក៏លេងហើយដែរបាទរួចកលេចមកមើលយ៉ាន់វិញពុកម៉ែបងប្អូនយ៉ាន់នេះកប់សេរីពុកម៉ែបងប្អូនអើយយ៉ាន់ស្អាតណាស់បាទឡានមួយគ្រឿងនេះយកទៅគ្មានកន្លែងទាស់ទេតែមើលបាទ body ទ្វារឈ្នាន់អីមានឈ្នាន់អីស្រាប់ទៀតពុកម៉ែបងប្អូនយកទៅគឺចំណេញហ៎ចំណេញលើចំណេញបានឡានស្អាតតម្លៃល្អធានាជូនពុកម៉ែបងប្អូនម្ចាស់ដើមបាទឡានម្ចាស់ដើមបុកប៉ះច្រេះយកឡានមកវិញរួចសម្រាប់តម្លៃហ្នឹងពុកម៉ែបងប្អូនអាចបងរំលោះបានបាទបងរំលោះបាននេះមើលជះរៀងនិយាយទៅមកគ្រឿងនេះជះរៀងសង្ហាពុកម៉ែបងប្អូនមកមុនបានមុនបាទតម្លៃល្អហើយឡានស្អាតទៀតបានស្លាកលេខខ្ពស់បាទប៉ុងមួយជាប្រភេទប៉ុងមួយអញ្ចឹងពុកម៉ែបងប្អូនដឹងហើយប៉ុងមួយគឺធានាបាទអត់ច្រេះអីទេបាទសម្រាប់បាតវិញគឺខ្ចីថ្មីខ្ចីញញអញ្ចឹងឡានមួយគ្រឿងនេះបញ្ជាក់ពុកម៉ែបងប្អូនអត់មើលគាត់អីដែរបាទអត់មើលយកត្មងអត់ខុសទេវាថ្មីពេកពុកម៉ែបងប្អូនបាទជាប្រភេទឡានម្ចាស់ដើមស្លាកលេខគឺនៅស៊ីនឡើយទេបាទស្តុបសញ្ញោគឺនៅរួចបើទឹកឆ្នាំវិញណាស្មើពុកម៉ែបងប្អូនហើយបាទអត់មានដាមឆ្កូតអីតិចទេបាទរួចសម្រាប់យ៉ាន់ស្អាតហ៎បាទអ្នកលក់ក៏ស្រឡាញ់ដែរមួយគ្រឿងនេះជាប្រភេទលំដាប់មេឡានបាទឡាន grade A បុកប៉ះអីក៏បារម្ភពុកម៉ែបងប្អូនមកដល់ឃ្លាំងខ្ញុំបាទរួចសម្រាប់តម្លៃធានាពុកម៉ែបងប្អូនបញ្ជាក់លក់ជូនពុកម៉ែបងប្អូនយកទៅប្រើអត់ឲ្យថ្លៃទេបាទចំណេញតិចទេចំណេញតិចមែនទែនអញ្ចឹងបានឡានស្អាតឲ្យពុកម៉ែបងប្អូនយកទៅប្រើរាល់ឃ្លាំងខ្ញុំបាទលក់ឡានស្អាតឲ្យតែបានឡានស្អាតជូនពុកម៉ែបងប្អូនយកទៅប្រើគឺសប្បាយចិត្តបាទសម្រាប់ខាងក្នុងអីថ្មីណាពុកម៉ែបងប្អូនអើយនេះមើលខាងក្នុងអីមានកម្រាតាប្លូអីមួយសេតបាទសម្រាប់ប្រភេទ330ស្លាកលេខនេះពុកម៉ែបងប្អូនគឺខ្ញុំធានាម៉ាស៊ីនប្រអប់លេខជូនពុកម៉ែបងប្អូនកុំបារម្ភបាទព្រោះបើម៉ាស៊ីននេះស្ងាត់ទេនេះបាទប្រអប់លេខអីគឺធានាជូនពុកម៉ែបងប្អូនចង្គៀងបាញ់ទឹកនៅដើរទាំងអស់បាទឥឡូវមើលមុខខាងមុខម៉ាស៊ីនម្ដងអញ្ចឹងរាល់ឡានខ្ញុំមួយមួយខ្ញុំមើលពិនិត្យមើលច្បាស់ល្អិតល្អន់ពុកម៉ែបងប្អូនកុំបារម្ភបាទធានាជូនពុកម៉ែបងប្អូនយកទៅប្រើគឺកុំបារម្ភបាទមើលទឹកថ្នាំស្មើស្អាតហ៎ជះរៀងដាក់ឆ្នន់ដាក់យ៉ាន់នេះគឺជះរៀងស្អាតហ៎មើលគ្មានឡៃតោះទេមួយគ្រឿងនេះបាទមើលម៉ាស៊ីនម្ដងបាទម៉ាស៊ីនថ្មីខ្ចីញញបាទខ្ចៅខ្យងអីធានាជូនពុកម៉ែបងប្អូនអត់បុកអត់ប៉ះអត់ច្រេះម៉ាស៊ីនអីគឺធានាស្ងាត់បាទអញ្ចឹងពុកម៉ែបងប្អូនតម្លៃ18,600ធានាឡានអត់បុកអត់ច្រេះបាទចូលបានតែមួយគ្រឿងហ្នឹងឯងព្រោះឡានខ្ញុំកាត់មួយមួយគឺឡានស្អាតបានកាត់ចូលមកបាទជាប្រភេទឡានអត់ច្រេះឡានអត់បុកបានខ្ញុំកាត់ចូលមកបាទលក់ឡានហ្នឹងមួយគ្រឿងហ្នឹងឲ្យពុកម៉ែបងប្អូនបានឡានស្អាតទៅប្រើគឺខ្ញុំអ្នកលក់ហ្នឹងគឺសប្បាយចិត្តហើយសម្រាប់តម្លៃ18,600ពុកម៉ែបងប្អូនវាយដូរក៏បានបងរំលោះសុតក៏បានដែរបាទមួយគ្រឿងនេះវាយដូរក៏បានបាទតាក់ទងមកតាមលេខទូរស័ព្ទ086 388 788 077 30គុត7172រាល់ឡានខ្ញុំលក់មួយមួយធានាគុណភាពជូនពុកម៉ែបងប្អូនឯកសារធានាអត់កាត់តអត់ប្រូពណ៌រហូតទាំងឯកសារគឺពិនិត្យល្អិតល្អន់មុននឹងយកចូលឃ្លាំងរៀលខា788ព្រោះខ្ញុំលក់មានទីតាំងច្បាស់លាស់កុំបារម្ភពុកម៉ែបងប្អូនគឺមានការធានាពីខ្ញុំបាទម្ចាស់ឃ្លាំងបាទរាល់ឡានក៏ខ្ញុំពិនិត្យផ្ទាល់ដែរតតឡានស្អាតហ្នឹងមិនខ្ញុំកាត់ចូលមកឲ្យពុកម៉ែបងប្អូនយកទៅប្រើបាទអរគុណច្រើន។